បងប្អូនមានឈុតខារ៉ាអូខេមួយឈុតនេះដូចបងប្អូនមាន studio ចល័តចឹងបងប្អូនងាយស្រួលក្នុងការថតសំឡេងនិងសំឡេងរបស់បាសធ្ងន់ដូច studio ចឹងបងប្អូនបំពាក់មកជាមួយនឹង microphone ស៊េរីថ្មី2026ជា microphone ប្រភេទបែប reverb ដូច studio ចឹងបងប្អូនហើយមាន OTG ថតសំឡេង speaker មួយគ្រាប់នេះមានកម្លាំងបាសរហូតដល់250 W RMS ជាប្រភេទ three way system សំឡេងបុកបាសស្រទន់ផ្អែមពីរោះរណមចិត្តជាមួយ microphone ស៊េរីថ្មី2026ជាប្រភេទ speaker ដែលមានសំឡេងបុកបាសធ្ងន់រូបរាងស្អាតអាចយួរដៃក៏បានដាក់ខ្សែស្ពីក៏បានរូបរាងគេស្អាតខ្លាំងមែនទែនបងប្អូនទម្ងន់គេវិញរហូតទៅដល់10គីឡូបងប្អូនពាក់មកជាមួយនឹង microphone ពីរដើមស្រាប់បងប្អូនមានតែមួយឈុតនេះបងប្អូនទៅដំណើរកំសាន្តឬក៏បងប្អូនចង់ថត cover បទចម្រៀងអីគឺងាយស្រួលខ្លាំងមែនទែនបងប្អូនមានតែមួយឈុតនេះបងប្អូនអស់បារម្ភទៀតហើយបងប្អូនទៅដល់ណាក៏បងប្អូនអាចច្រៀងខារ៉ាអូខេលេងហើយថតសំឡេងបានដែរចឹងបងប្អូនដែលមានតម្រូវការចង់បានឈុតខារ៉ាអូខេដែលមានមុខងារថតសំឡេង OTG នេះបងប្អូនអាចមើល set E41M នេះបានតម្លៃគេវិញត្រឹមតែ299ដុល្លារទេបងប្អូន។